លេងវេទិកាហាត់ប្រាណជម្រាបសួរបងអេសិកាជម្រាបសួរនីតាជម្រាបសួរហៅឡូវេទិកាស្មាតនេះសួនស្មាតនេះគឺចាប់ដើមមាននេះមកហាត់ប្រាណបើបើហៅនេះអើយពីនេះគឺចាប់តងអានេះហ្នឹងជួយចាប់តងអាដូចជាពីតែខ្វាំងម៉ែទិញមើលមើលសួរតិចមើលមិនបាននំគ្នាចូលចិត្តតងអាហ្នឹងបែជាវាមិនបានចូលចិត្តតងហ្នឹងលេងតែអត់នំក្រុងចិត្តតែលេងលេងតែអត់មានអារម្មណ៍សុបាយអីចុះសុបាយអត់សុបាយតិចហើយចុះនេះតានេះតាមិនបានចូលចិត្តតងដែរដូចគ្នាដូចគ្នាមិនទៅដូចគ្នាដូចសិកាដែរដូចសិកាដែរសិកាតែចូលចិត្តតងក៏មិនដឹងថាមិនដឹងតងទៅអីផងយ៉ាត់យ៉ាញ៉ាយ៉ាត់បូតដីយ៉ាត់បូតដីគួយចូលចិត្តនំគ្នាតងគេយ៉ាត់យ៉ាញ៉ាដាក់ទីទីណាមើលនោះណាឲ្យទិញទិញគួយឡើយណាអូឈ្មោះទិញទិញឯតកតានឈ្មោះទិញទិញអីចាំកោចូលយកតកតាទិញទិញយកតកតាទិញទិញអានេះតែយកតកតាទិញទិញឯទិញទិញស្អោយកច្បាយមែនច្បាយតែមើលមកហើយអូយវិលមកហើយទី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 អីមិនដាក់មើលទីទីកើតជាតែសោមិនទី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 បានហើយបាំងគេទីទីនេះបងមិនស្អាតដូចគ្នាទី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 វ៉ាវវ៉ាវទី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 ទ
បានបានបានមីតាធ្វើអីអូកុប៉ាក់របស់គេចោលទេគង់សំឡាញ់មកកុប៉ាក់អីស្អុយបានទេដែរចាំតាវិញអត់ឈឺអត់ឈឺ